លារៀនសម្ភារៈឧបករណ៍ប្រើប្រាស់គ្រប់គ្រាន់ដូចជាទូតុកអីចឹងគាត់ជួយមកហើយកូនសិស្សយើងនឹងក៏មកទៀងពេលស្លៀកពាក់បានស្អាតបាតព្រោះអីសាលាយើងតែស្អាតកូនសិស្សក៏វាស្អាតដូចគ្នាចាព្រោះអីមកអញ្ចឹងវាឃើញមានរបបតុបតែងពេញសាលាអញ្ចឹងក្មេងវាចូលចិត្តមកតាំងតៃថាគុំមានប្រយោជន៍បានកូនខ្ញុំនៅវ័យក្មេងបានចូលរៀនបានចេះដឹងវានៅចិត្តផ្ទះកូនវាហ៊ានលាក់ទៅដល់ដោយប៉ាម៉ាក់អំបាច់ជូនពេលព្រឹកចឹងវាទៅខ្ញុំបានធ្វើការផ្ទះខ្លះចាមកវិញគាត់ចេះជម្រាបសួរប៉ាម៉ាក់យាយតាហើយមកវិញច្រៀងឲ្យខ្ញុំស្ដាប់ចម្រៀងមតៃហ្នឹងហើយគេថាគេចេះកខអីកូនមកវិញចេះរៀបរាប់ប្រាប់ប៉ាម៉ាក់ថាចេះនេះចេះនោះអនឹកនឹងចាត់ថាអាចកូនអាចរៀនចេះទៅមុខឯសហគមន៍នឹងគឺជួយមនុស្សម្ដាលបាទឲ្យក្មេងនឹងគឺបានចូលរៀនពីអាយុបាទអាយុ3 4ដល់5ឆ្នាំបើហើយឃើញពីសារសំខាន់នៃការបង្រៀនតាំងពីក្មេងតែសិក្សានេះគឺសំខាន់ហើយគឺជួយដើម្បីឲ្យកុមារទទួលបាននូវការអប់រំដូចកុមារនៅតាមទីក្រុងជាងដែរប្រសិនជាកុមារគាត់បានចូលមកតែសិក្សាអញ្ចឹងគឺគាត់មានមូលដ្ឋានគ្រឹះគ្រប់គ្រាន់ទាំងផ្នែកអក្សរទាំងផ្នែកលេខនិពន្ធនឹងអាចរៀនចប់បឋមនិងមធ្យមសិក្សាបាន